នហើយតម្លៃសាំងនឹងមួយសុទ្ធនៅតែខ្ពស់ហេតុអ្វីរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី20ខែមីនាឆ្នាំ2026បានកាត់ពន្ធសម្រាប់សាំងនឹងមួយសុទ្ធក៏ប៉ុន្តែតម្លៃលក់រាយមិនបានធ្លាក់ចុះដោយដែលមនុស្សជាច្រើនរំពឹងទុកឬក៏ចង់បាននោះទេមូលហេតុសំខាន់គឺពន្ធត្រូវបានកាត់ចេញមួយចំនួនប៉ុន្តែនៅសល់ខ្លះហើយមានថ្លៃថ្មីមួយត្រូវបានបន្ថែមចូលវិញចំពោះសាំងរដ្ឋបានកាត់ពន្ធប្រហែល390រៀលក្នុង1លីត្រនៃពន្ធសរុប1215រៀលដែលធ្លាប់យកនាពេលកន្លងមកក្នុងចំណោមនោះពន្ធអាករបន្ថែមត្រូវបានលុបចោលទាំងស្រុងខណៈដែលពន្ធអាករលើតម្លៃបន្ថែមឬក៏ VAT ត្រូវបានកាត់ចេញពី 10% មក 4% ក៏ប៉ុន្តែរដ្ឋនៅរក្សាពន្ធអាករពិសេសដដែលហើយថែមថ្លៃធានានិរន្តរភាពនៃការផ្គត់ផ្គង់ប្រេងចំនួន190រៀលក្នុង1លីត្រចូលវិញដូច្នេះតម្លៃសាំងធម្មតានៅថ្ងៃនេះគឺ5400រៀលក្នុង1លីត្រចុះ100រៀលបន្ទាប់ពីបានឡើងថ្លៃសរុប1550រៀលក្នុង1លីត្របើគ្មានការបញ្ចុះពន្ធនេះទេហើយបូកថែមថ្លៃធានានិរន្តរភាពទៀតតម្លៃសាំងធម្មតាអាចឡើងដល់5800រៀលក្នុង1លីត្រនេះបើយោងទៅតាមការគណនាដោយផ្អែកលើតារាងតម្លៃរបស់ក្រសួងពាណិជ្ជកម្មចំពោះមួយស៊ុតវិញពន្ធដែលត្រូវបានដកចេញគឺប្រហែលជា650រៀលក្នុង1លីត្រនៃពន្ធសរុប840រៀលក្នុងនោះពន្ធអាករពិសេសនិងអាករបន្ថែមត្រូវបានលុបចោលទាំងស្រុងខណៈដែលអាករលើតម្លៃបន្ថែមឬក៏ VAT កាត់6%ក៏ប៉ុន្តែមួយស៊ុតក៏ត្រូវបន្ថែមថ្លៃធានានិរន្តរភាពនៃការផ្គត់ផ្គង់ប្រេងចំនួន340រៀលក្នុង1លីត្រដូចគ្នាដូច្នេះនៅថ្ងៃនេះមួយស៊ុតបានឡើងថ្លៃដល់6700រៀលក្នុង1លីត្រគឺឡើងចំនួន2850រៀលធៀបទៅនឹងមុនសង្គ្រាមនៅអ៊ីរ៉ង់បើគ្មានការបញ្ចុះពន្ធនិងបូកថ្លៃធានារ៉ាប់រងបន្ថែមទៀតមួយស៊ុត1លីត្រអាចឡើងដល់77400រៀលលោកជ័យតិចអ្នកស្រាវជ្រាវអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចបានចាត់ទុកថានេះគឺជាវិធានការល្អមួយលោកថារដ្ឋត្រូវបន្សល់ទុកពន្ធខ្លះដើម្បីរ៉ាប់រងការចំណាយក៏ប៉ុន្តែលោកយល់ឃើញថារដ្ឋាភិបាលគួរតែពិភាក្សាជាមួយនឹងក្រុមហ៊ុនបន្ថែមទៀតដើម្បីកាត់បន្ថយបុព្វលាភដែលនឹងបន្ធូរតម្លៃប្រេងបានច្រើនជាងនេះបច្ចុប្បន្នក្រុមហ៊ុនទទួលបានបុព្វលាភ800រៀលពីសាំងធម្មតា1លីត្រនិង920រៀលក្នុងមួយស៊ុត1លីត្រឆ្លើយតបទៅនឹងចំណុចនេះលោកប៉ែនសូវិជាតិអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មបានប្រាប់ News Today ថារដ្ឋាភិបាលមិនបដិសេធការពិចារណាបញ្ចុះបុព្វលាភទេក៏ប៉ុន្តែលោកបញ្ជាក់ថាកម្ពុជាជាប្រទេសនាំចូលប្រេងសុទ្ធសាធហើយវិស័យឯកជនគឺជាអ្នកនាំចូលដូច្នេះរដ្ឋត្រូវថ្លឹងថ្លែងឲ្យបានហ្មត់ចត់រវាងការជួយប្រជាពលរដ្ឋនិងការមិនធ្វើឲ្យប៉ះពាល់ទៅដល់ការរស់រានមានជីវិតរបស់វិស័យឯកជនដែលត្រូវចំណាយលើបុគ្គលិកនិងសេវាកម្មនានាខ្ញុំរស់សុធាពី News Today NTTV